សម្រាប់អ្នកដែលគាត់មានស្បែកស្ងួតហើយយើងត្រូវការប្រើប្រាស់លេបផ្ដល់សំណើមមកចុះអ្នកដែលមានស្បែកខ្លាញ់ឬក៏ស្បែកប្រេងហ្នឹងយើងត្រូវការប្រើប្រាស់លេបផ្ដល់សំណើមដែរឬក៏អត់ហើយអ្នកទាំងអស់គ្នាមានប្រភេទជាស្បែកស្ងួតឬក៏ស្បែកប្រេងឯការប្រើប្រាស់លេបផ្ដល់សំណើមពិតជាសំខាន់ខ្លាំងមែនតើហើយបើសិនជាយើងមានស្បែកខ្លាញ់ក៏ត្រូវការប្រើប្រាស់លេបផ្ដល់សំណើមជាប្រចាំដែរជាតិប្រេងវាអត់ដូចជាជាតិទឹកទេហើយអ្នកទាំងអស់គ្នារំលងការលាបលេបផ្ដល់សំណើមស្បែកអ្នកទាំងអស់គ្នានឹងខ្សោយឬក៏ខ្វះជាតិទឹកមកក៏ពេញប្រេងរបស់យើងនឹងនឹងធ្វើការផលិតកាន់តែច្រើនដែលវាទៅបំពេញការខ្វះខាតភាពស្ងួតនៅលើស្បែករបស់យើងហើយបណ្ដាលឲ្យកកស្ទះទៅបង្កឲ្យកើតទៅជាមុននៅលើស្បែកផងដែរពេលដែលយើងផ្ដល់សំណើមហើយផ្ដល់ជាតិទឹកដល់ស្បែករបស់យើងបានត្រឹមត្រូវហើយវាធ្វើឲ្យអាជាតិខ្លាញ់របស់យើងនោះវាមានតុល្យភាពហើយ balance នៅលើស្បែករបស់យើងបានល្អហើយជួយការពាររនាំងការពារស្បែកទៀតហើយបើសិនជាអ្នកនរគ្នាមានប្រភេទជាស្បែកខ្លាញ់ហើយពិបាករកលេបផ្ដល់សំណើមណាដែលជួយផ្ដល់សំណើមស្បែកបុកបានល្អហើយអត់ធ្វើឲ្យស្ទះរុញយើងអ្នកនរគ្នាអាចសាកបប្រើជាលេបផ្ដល់សំណើមរបស់ឡាបូនដែល texture របស់លេបផ្ដល់សំណើមនឹងផងដែរស្រាលងាយស្រួលលាបជ្រាបចូលស្បែកបានល្អខ្លាំងមែនទែនជាពិសេសអ្នកដែលគាត់មានស្បែកខ្លាញ់លាបទៅអត់ធ្ងន់នៅលើស្បែកមុខរបស់គាត់ហើយអត់ធ្វើឲ្យបង្កឲ្យស្ទះរុញញើសទេហើយពីហ្នឹងជួយព្យាបាលស្បែកដែលរោលរលាកក្រហមហើយរារាំងការឡើងជាប់អាចរុញនៅលើស្បែកទៀតហើយសម្រាប់លេបផ្ដល់សំណើមរបស់យើងផងដែរគឺអត់មានក្លិនឬក៏សារធាតុក្អប់ដែលធ្វើឲ្យប្រតិកម្មដល់ស្បែកហើយបើសិនជាបងបងមានបញ្ហាឬក៏ចម្ងល់អីផ្សេងៗទៀតណាបងបងអាច chat ចូល page បានហើយក៏អាចពិភាក្សាស្បែកជាមួយនឹងក្រុមការងាររបស់ពួកយើងបានដែរ។